ជម្រាបសួរបាទខ្ញុំឈ្មោះណប់អែមជាគ្រូពេទ្យបាទអតីតគ្រូពេទ្យធ្វើការនៅស្រុកស្អាងខេត្តកណ្ដាលបាទឥឡូវនេះខ្ញុំសូមចែករំលែករឿងមួយដែលសំខាន់បំផុតចំពោះខ្ញុំក៏ដូចជាលោកអ្នកបាទតើលោកអ្នកកំពុងតែអស់កម្លាំងរាល់ថ្ងៃបាទទោះបីគេងលក់គ្រប់គ្រាន់ហើយក៏ដោយតែមែនទេឬក៏អ្នកខ្លះទៀតគាត់ងោកងុយខុសពេលវេលាឬក៏អ្នកខ្លះទៀតគាត់មានបញ្ហាគេងមិនលក់ជាដើមតើមូលហេតុអីបាទបាទជាមនុស្សភាគច្រើនគឺមិនដឹងទេថាយើងមានបញ្ហាដូចខាងលើនេះគឺច្រើនតែបណ្ដាលមកពីប្រព័ន្ធភាពស៊ាំរបស់យើងនឹងចុះខ្សោយដែលបណ្ដាលឲ្យយើងមានជំងឺឈឺញឹកញយបាទធ្វើឲ្យគេងមិនលក់ឬក៏ធ្វើឲ្យងោកងុយខុសពេលវេលាបាទហើយអស់កម្លាំងជាពិសេសបាទហើយនេះជាហេតុដែលខ្ញុំចង់ចែករំលែកបាទខ្ញុំមានបញ្ហានេះក្រោយពីខ្ញុំប្រើវាហើយហេម៉ូហ៊ីមបាទវាជាជួយប្រព័ន្ធភាពស៊ាំយើងឲ្យកើនឡើងមានកម្លាំងឡើងវិញហើយនឹងធ្វើឲ្យស្មារតីស្រស់ស្រាយឡើងវិញក្រោយពីប្រើមួយរយៈទើបខ្ញុំមិនដឹងថាយីពកែរបស់គេមែនបាទគឺល្អកម្លាំងរឹងមាំឡើងវិញហើយខ្ញុំគេងលក់ស្រួលជាងមុនអញ្ចឹងបើសិនជាលោកអ្នកមានបញ្ហាដូចខ្ញុំបាទសូមកុំភ្លេចអឺ comment មកបើសិនជាចង់ដឹងហើយ inbox មកបាទអរគុណជម្រាបលា។